ដំបូលខ្មែរផ្ដល់ជូនលោកអ្នកទាំងគុណភាពនិងសុភ័ណភាពកម្ពុជារុស្ស៊ីត្រៀមចុះហត្ថលេខានៅខែមិថុនាលើបញ្ជីនៃសំណើគម្រោងវិនិយោគសម្រាប់កិច្ចសហប្រតិបត្តិការពាណិជ្ជកម្មសេដ្ឋកិច្ចនិងការវិនិយោគដល់ឆ្នាំ2020កម្ពុជានិងរុស្ស៊ីបានចេញសេចក្តីថ្លែងការណ៍រួមស្តីពីបញ្ជីនៃសំណើគម្រោងវិនិយោគសម្រាប់កិច្ចសហប្រតិបត្តិការពាណិជ្ជកម្មសេដ្ឋកិច្ចនិងការវិនិយោគរវាងកម្ពុជារុស្ស៊ីដល់ឆ្នាំ2020ដើម្បីឈានដល់ការចុះហត្ថលេខាជាផ្លូវការនៅខែឧសភាឆ្នាំ2016នៅសហព័ន្ធរុស្ស៊ីនាពេលខាងមុខនេះបើយោងតាមទំព័រ Facebook របស់ក្រសួងពាណិជ្ជកម្មសេចក្តីថ្លែងការណ៍រួមនេះបានធ្វើឡើងនៅក្នុងកិច្ចប្រជុំលើកទី1ថ្នាក់អនុប្រធានក្រុមការងារជាន់ខ្ពស់ដើម្បីជំរុញគម្រោងវិនិយោគជាអាទិភាពរួមរវាងព្រះរាជាណាចក្រកម្ពុជានិងសហព័ន្ធរុស្ស៊ីកាលពីដើមសប្តាហ៍នេះកិច្ចប្រជុំនេះដឹកនាំដោយសហប្រធានឯកឧត្តមប៉ាន់សូសារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនិងជាអនុប្រធានក្រុមការងារជាន់ខ្ពស់តំណាងឲ្យភាគីកម្ពុជានិងឯកឧត្តមអាឡិចសាន់ដឺឌីយ៉ាណូអនុប្រធានដីទីនៃក្រុមការងារជាន់ខ្ពស់និងជាអនុប្រធាននាយកដ្ឋានអាស៊ីអាហ្វ្រិកនិងអាមេរិកឡាទីននៃក្រសួងអភិវឌ្ឍសេដ្ឋកិច្ចតំណាងឲ្យភាគីរុស្ស៊ីនៅក្នុងឱកាសនោះភាគីទាំងពីរបានពិភាក្សាយ៉ាងផុសផុលនិងបានកែសម្រួលខ្លឹមសារមួយចំនួនលើគម្រោងវិនិយោគតាមវិស័យអាទិភាពនីមួយៗនិងសេចក្តីថ្លែងការណ៍រួមសម្រាប់កិច្ចសហប្រតិបត្តិការទ្វេភាគីរវាងប្រទេសទាំងពីរជាមួយគ្នានេះដែរភាគីទាំងពីរបានព្រមព្រៀងចុះហត្ថលេខាសង្ខេបលើឯកសារចំនួន2រួមមាន1បញ្ជីនៃសំណើគម្រោងវិនិយោគនិង2សេចក្តីថ្លែងការណ៍រួមស្តីពីបញ្ជីនៃសំណើគម្រោងវិនិយោគសម្រាប់កិច្ចសហប្រតិបត្តិការពាណិជ្ជកម្មសេដ្ឋកិច្ចនិងការវិនិយោគរវាងកម្ពុជារុស្ស៊ីដល់ឆ្នាំ2020ដើម្បីឈានដល់ការចុះហត្ថលេខាជាផ្លូវការនៅខែឧសភាឆ្នាំ2016នៅសហព័ន្ធរុស្ស៊ីនាពេលខាងមុខ